សូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះឆ្នាំរោងផលស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ដែលនឹងឈានខិតជិតមកដល់ក្នុងរយៈពេលដ៏ខ្លីខាងមុខនេះនាងខ្ញុំតំណាងឲ្យបុគ្គលិកក្រុមហ៊ុន UMG Cambodia គ្រប់ជាន់ឆ្នាំសូមបួងសួងទៅដល់ទេវតាឆ្នាំថ្មីប្រទានពរជ័យដល់ប្រជាជនកម្ពុជាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនធ្វើដំណើរប្រកបដោយសុខសន្តិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែងសូមអរគុណ។